មីស៊ុបកញ្ចក់គោមួយចាន12000នៅផ្លូវលេខ2កន្លះខេត្តបាត់ដំបងហាងកាទៀវសេរីចាស់មកកន្លែងនេះភាគច្រើននៅបាត់ដំបងប្រកាសជាបានស្គាល់ហើយថាកន្លែងគាត់អត់មាន QR code scan អញ្ចឹងហើយបើសិនជាយើងចង់ទៅញ៉ាំកុំភ្លេចទៅដកលុយពីទូ ABA នៅខាងមុខនឹងផងហើយកន្លែងគាត់នេះបើកលក់តមក3ជំនាន់ហើយតាំងពីជំនាន់កុងគាត់រហូតដល់ឥឡូវមីស៊ុបគេនេះមួយចានមួយចានច្រើនខ្លាំងណាស់បើអ្នកញ៉ាំតិចតិចអីហៅតែមួយចានញ៉ាំពីរនាក់ទៅគ្រប់ហើយបើសាច់គេនៅវិញសឹងតែគ្រប់មុខឡើងពេញចានរសជាតិវិញកាន់តែអែមទៀតគិតមើលទៅទឹកដៃអ្នកបាត់ដំបងសេរីចាស់ធ្វើឲ្យធានាឲ្យឆ្ងាញ់ខ្លាំងណាស់ហើយនៅមាននំប៉ានិងសៀមម៉ៃគេនេះក៏ឆ្ងាញ់ដែរនំប៉ានឹងមួយ4000ហើយសៀមម៉ៃគេមួយគ្រាប់តែ1000ទេនិយាយទៅរបស់ញ៉ាំដែលគាត់ធ្វើលក់ទាំងអស់នេះគាត់ធ្វើខ្លួនឯងទាំងអស់អញ្ចឹងហើយធ្វើឲ្យយើងញ៉ាំទៅស្និទ្ធក្នុងការញ៉ាំមែននិយាយមែនណានៅបាត់ដំបងសម្បូរកន្លែងដើរលេងច្រើនម្ហូបឆ្ងាញ់សំខាន់ដើរលេងនៅនឹងចាយលុយអស់តិចដូចគ្នាខ្ញុំនេះខែមុនមកម្ដងហើយឥឡូវមកម្ដងទៀតដូចពាក្យគេថាបាត់ដំបងដីស្អិតលើស្អិតមែនហើយមកលើកនេះពួកខ្ញុំជិះជាមួយនឹងឡាន EVgo ដែលជាប្រភេទឡានអគ្គិសនីឡានគេ smooth ស្រួលជិះហើយសំខាន់គឺមក pick up យើងដល់តាលទៀតដោយសារតែកន្លែងដែលពួកខ្ញុំគេងហ្នឹងនៅតាមផ្លូវតែមួយដែលឡានត្រូវធ្វើដំណើរអញ្ចឹងហើយយើងអាចសុំឲ្យគាត់មក pick up យើងបានហើយមួយទៀតដើម្បីឲ្យងាយស្រួលនៅក្នុងការធ្វើដំណើរអ្នកទាំងអស់គ្នាក៏ទៅ booking សំបុត្រតាមរយៈ app Book Me Bus app គេស្រួលប្រើ booking បានលឿនហើយសម្បូរ promotion ច្រើនអញ្ចឹងកុំភ្លេច download ទូទាំងអស់គ្នាដើម្បីឲ្យងាយស្រួលនៅក្នុងការធ្វើដំណើរលើកក្រោយទៀត Bye.